សួស្តីអ្នកនរឥឡូវនេះខ្ញុំបានមកដល់កាហ្វេមួយនៅលើភ្នំគឺកាហ្វេកូនសัตว์ភ្នំកូនសัตว์ឯនៅនេះខ្ញុំមិនសូវដឹងច្បាស់ដែរអ្នកនរនេះសម្រាប់ទស្សនភាពឥឡូវនេះមានអារម្មណ៍ថាវារៀង fresh ខ្លះដែរបាទប៉ុន្តែនៅនេះដោយសារតែគេអត់សូវមានការអភិវឌ្ឍអីខ្លាំងចឹងណាដោយសារតែបើនិយាយពីឆ្នាំ2022 23អីយើងអាចថាទស្សនភាពនៅនេះវាក៏ល្អស្អាតប៉ុន្តែឥឡូវដូចសូវមានមនុស្សនៅច្រើនចឹងហ្នឹងអ្នកនរនេះតទៅយើងបានភ្លក់កាហ្វេនៅលើភ្នំកូនសัตว์ហើយយើងចុះទៅខាងក្រោមវិញដើម្បីទៅដើរលេងនៅរមណីយដ្ឋានផ្សេងទៀតបន្ទាប់ពីចុះបានរយៈពេលជាង100ម៉ែត្រមកយើងបានមកដល់ខាងក្រោមបន្តទៀតហ្នឹងហើយតែឥឡូវនេះ2025តាមមើលប្រហែលជាអត់សូវមានអ្នកទេសចរមកហ្នឹងហើយដូចជាទៅគេបដ ாய் ឲ្យមានការខូចខាតទៅច្រើននៅសំណង់ចាស់ៗដូចជាឈើនៅអ្នកនេះឥឡូវខ្ញុំទៅតែចុះពីកន្លែងកាហ្វេនៅខាងលើនៅជំនាញខាងនោះអានេះផ្លូវចុះនៅកាន់ចដាអីចឹងទៅអ្នកនរនេះឥឡូវខ្ញុំនាំអ្នកនរគ្នាទៅកន្លែងចំណតម៉ូតូវិញដោយសារតែខ្ញុំបានចុះពីលើហ្នឹងដើម្បីទៅធ្វើដំណើរទៅរមណីយដ្ឋានមួយកន្លែងទៀតប៉ុន្តែអត់ទាន់ដឹងថាយើងនឹងទៅទីកន្លែងណាឡើយទេបាទឥឡូវនេះកំពុងតែរៀបចំធ្វើដំណើរទៅផងដែរហើយនេះV5 ឈ្មោះថា V5 កាហ្វេឬក៏មួយទៀតគេហៅថាកាហ្វេភ្នំកូនសัตว์អ្នកនេះឥឡូវនេះយើងយើងចុះមកចំណតហើយនៅមួយចំណតទៀតអញ្ចឹងមួយចំណតមួយនេះយើងចុះទៅដល់កន្លែងម៉ូតូមកនិយាយទៅយើងអាចនឹងធ្វើដំណើរទៅឆ្ពោះទៅក្រោមវិញទៅកន្លែងរមណីយដ្ឋានថ្មីវិញសម្រាប់តេតងជាមួយនឹងការដែលខ្ញុំមកដល់ទីនេះអារម្មណ៍ជាក់ស្ដែងគឺមានអារម្មណ៍ថាវា relax ខ្លះនៅនេះដោយសារតែអត់មានមនុស្សមកលេងច្រើនដោយការជំនាន់មុនអញ្ចឹងណាអញ្ចឹងទៅតេតងជាមួយនឹងការអភិវឌ្ឍដូចមុនគឺវារៀងអត់សូវល្អដូចមុនទេវីដេអូនេះក៏មានតែប៉ុណ្ណឹងហើយចង់នាំអ្នកទាំងអស់គ្នាទៅកន្លែងមួយកន្លែងទៀតនៅខាងខេត្តកែបវិញនេះឥឡូវតោះ let's go